អូខេសួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍ការវិលត្រឡប់មកកាន់ Channel របស់ខ្ញុំបានម្ដងទៀតបាទឆាយនៅ YouTube បាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតគឺចង់បង្ហាញជូនអ្នកទាំងអស់គ្នាបាទគឺដោយសារតែមាន comment សួរខ្ញុំច្រើនផងដែរតាក់ទងពីកម្រងស្មាតធំហ្មងបាទដែលគាត់ធ្វើការបដូរទឹកប្រាក់ហ្នឹងណាបាទចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញតាក់ទងពីកម្រងស្មាតធំហ្មងហេតុអីបានជាអ្នកទាំងអស់គ្នាធ្វើការដូរទឹកប្រាក់ហើយប្រើបានតែបន្តិចបាទប្រាក់បានតែ3ថ្ងៃ4ថ្ងៃឬក៏2ថ្ងៃបាទគឺអស់ទឹកប្រាក់តែម្ដងមិនបានដល់មួយសប្ដាហ៍ពេញដូចដែលខាងក្រុមហ៊ុនគេនិយាយថាសុពលភាពមួយសប្ដាហ៍ណាអូខេអញ្ចឹងខ្ញុំបកស្រាយចម្ងល់ជូនតែម្ដងជូនអ្នកទាំងអស់គ្នាដែលឆ្ងល់តាក់ទងពីបញ្ហាអស់ហ្នឹងដែលគាត់តែងតែសួរខ្ញុំដែលខ្ញុំទើបតែបានខមមិនហើយខ្ញុំយកមកបង្ហាញជូនតែម្ដងបាទអញ្ចឹងមុននឹងខ្ញុំបង្ហាញវីដេអូខ្ញុំសូមអធិស្ឋានផងដែរចំពោះវីដេអូបើសិនតែខ្ញុំបង្ហាញទៅរៀងវីដេអូទៅរៀងវែងពេកបាទពេលវេលាវែងពេកបញ្យលអ្នកទាំងអស់គ្នាវែងពេករៀងវែងឆ្ងាយសម្រាប់អ្នកទាំងអស់គ្នាដែលធ្វើអ្នកទាំងអស់គ្នាធុញទ្រាន់អីសូមអធិស្ឋានផងណាបាទពួកខ្ញុំបញ្យលទៅគឺចង់អ្នកទាំងអស់គ្នាយល់បាទហើយមួយទៀតមុនខ្ញុំបង្ហាញសូមជួយធ្វើការចុច Subscribe ឆ្នាំខ្ញុំបានមួយម្នាក់ផងបាទព្រមទាំងចុចរុះសញ្ញាកណ្ដឹងបាទពេលដែលចុច Subscribe ហើយចុចរុះសញ្ញាកណ្ដឹងហើយយកពាក្យថអដើម្បីទទួលបានវីដេអូខ្ញុំបានបន្ថែមតទៀតណាបាទអូខេតអញ្ចឹងសូមទស្សនាតអគ្នាតកតងពីចំណងនេះបាទបើអញ្ចឹង Let's go អូខេអ្នកទាំងអស់គ្នាបាទអញ្ចឹងអ្នកទាំងអស់គ្នាធ្លាប់បានដឹងហើយគឺ Smart មានកម្រង Smart ធំហ្មងបាទកម្រង Smart ធំហ្មងហ្នឹងគឺដែលអ្នកទាំងអស់គ្នាធ្វើការដូរទឹកប្រាក់1ដុល្លារគឺដូរបាន333ដុល្លារឬក៏បាន666ដុល្លារណាបាទអូខេជាង Smart ធំហ្មងហ្នឹងគឺមានជាប្រចាំថ្ងៃប្រចាំខែប្រចាំសប្តាហ៍ដែលតាក់ទងពីការភ្ជាប់គឺខ្ញុំបានបង្ហាញជូនអ្នកទាំងអស់គ្នាហើយតាក់ទងពីការភ្ជាប់ទាំងប្រចាំខែទាំងប្រចាំសប្តាហ៍ទាំងប្រចាំថ្ងៃជាមួយនឹងសុពលភាពជាមួយនឹងការប្រើប្រាស់ផងដែរណាប៉ុន្តែនៅតែមានអ្នកដែលគាត់ខមមិនសួរច្រើនតាក់ទងពីបញ្ហាដែលគាត់តែងតែជួបប្រទះបាទជួបប្រទះណាគឺពេលដែលគាត់ធ្វើការបញ្ចូលទឹកប្រាក់ហើយកម្រោស្មាតធំហ្មងបាទខ្ញុំសូមលើកយក1ដុល្លារដូរបាន333ដុល្លារចុះណាបាទចំណាយជាប្រចាំខែជាប្រចាំថ្ងៃគឺខ្ញុំមិនចាំបាច់និយាយទេពួកអីវាជាការដូរទឹកប្រាក់ច្រើនបាទអញ្ចឹងខ្ញុំនិយាយតាក់ទងពី1ដុល្លារតែម្ដងពួកអីបងប្អូនយើងគាត់តែងតែបញ្ចូល1ដុល្លារបាទគឺតម្រូវការគាត់បញ្ចូលតែ1ដុល្លារទេពួកអីគាត់ខ្វះថវិកាអញ្ចឹងណាបាទអញ្ចឹង1ដុល្លារដូរបាន333ដុល្លារហ្នឹងគឺបើនិយាយចំទៅគឺជាសុពលភាពបាទសុពលភាពដែលគេឲ្យយើងប្រើប្រាស់មួយសប្តាហ៍បាទសុពលភាពគឺនៅសម្រាប់គម្រោងស្មាតធំហ្មង333ដុល្លារហ្នឹងបាទមានន័យថា333ដុល្លារហ្នឹងនៅពេលដែលអ្នកទាំងអស់គ្នាធ្វើការដូរទឹកប្រាក់បានហើយគឺអ្នកទាំងអស់គ្នាត្រូវប្រើវាធ្វើម៉េចឲ្យបានដល់មួយអាទិត្យមួយសប្តាហ៍ពេញបាទអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំឲ្យតន់ណាបាទគឺប្រើធ្វើម៉េចឲ្យបានដល់មួយអាទិត្យពេញបាទសូមបញ្ជាក់ថាអានេះមិនមែនជាការឃោសនាជួយដល់ខាងក្រុមហ៊ុន Smart ទេណាគឺខ្ញុំគ្រាន់តែបកស្រាយចំណងដែលអ្នកទាំងអស់គ្នាឆ្ងល់តែប៉ុណ្ណោះបាទក៏លោកថាខ្ញុំបញ្យោទៅគឺថាខ្ញុំកាន់ជើងខាង Smart អញ្ចឹងទៅណាមិនមែនទេបាទបាទអូខេបាទអញ្ចឹងគឺ1ដុល្លារដូរបាន333ដុល្លារហ្នឹងគឺសុពលភាពគឺគេឲ្យយើងប្រើធ្វើម៉េចឲ្យបានដល់មួយអាទិត្យបាទប្រើធ្វើម៉េចឲ្យបានដល់មួយអាទិត្យ333ដុល្លារហ្នឹងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាប្រើអស់មុនមួយអាទិត្យអញ្ចឹងអ្នកទាំងអស់គ្នាមិនអាចប្រើបានទៀតទេបាទមានន័យថាអ្នកទាំងអស់គ្នាប្រើច្រើនបាទប្រើច្រើនទៅលើអ៊ីនធឺណិតបាទពាក្យថាអ៊ីនធឺណិតប្រមាណហ្នឹងគឺទៅលើ Facebook YouTube TikTok បាទLINE WeChat និងបណ្ដាញសង្គមផ្សេងទៀតច្រើនសូម្បីតែអ្នកទាំងអស់គ្នាចូលទៅកាន់ Play Store ហ្នឹងក៏គេហៅថាអ៊ីនធឺណិតដែរណាជាងប្រយ័ត្នអត់យល់ណាតាក់ទងពីអ៊ីនធឺណិតស្អីទៅជាអ៊ីនធឺណិតបាទហើយខ្ញុំនឹងបង្ហាញតាក់ទងពីអ្វីទៅជាអ៊ីនធឺណិតបន្តទៀតនៅវីដេអូក្រោយបាទដើម្បីអ្នកទាំងអស់គ្នាពុកម៉ែបងប្អូនក៏យល់ច្បាស់តាក់ទងពីអ៊ីនធឺណិតព្រោះមានអ្នកខ្លះគាត់អត់ទាន់យល់ច្បាស់លាស់ទេតាក់ទងពីអ៊ីនធឺណិតណាស្អីទៅជាអ៊ីនធឺណិតបាទពេលដែលខទៅសួរខាងក្រុមហ៊ុនគឺខាងក្រុមហ៊ុនថាបងប្រាក់អស់លើអ៊ីនធឺណិតអញ្ចឹងគាត់ឆ្ងល់ជុំអ៊ីនធឺណិតអីគេវិញបាទណាអូខេបាទអញ្ចឹងគឺ333ដុល្លារហ្នឹងយើងបកមកវិញគឺក្រុមហ៊ុនគេឲ្យយើងប្រើហ្នឹងគឺធ្វើម៉េចប្រើបានដល់មួយអាទិត្យប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាប្រើបានដល់មួយអាទិត្យទេគឺប្រើអស់មុនពេលកំណត់ចឹងអ្នកទាំងអស់គ្នាប្រើឡើងបានទៀតហើយបាទឧទាហរណ៍ខ្ញុំប្រៀបទៅធៀបបាទលុយគេឲ្យអ្នកទាំងអស់គ្នាគឺ
10,000 บาทบ่า10 ดอลลาร์นะวีស្មើនឹង 40,000លុយខ្មែរយើងអញ្ចឹងគេឲ្យអ្នកទាំងអស់គ្នាប្រើធ្វើម៉េចឲ្យបានដល់ម៉ាត់ទឹកប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាប្រើអស់មុនពេលកំណត់បាទគឺ10 ដុល្លារនឹងប្រើអស់3 ថ្ងៃមុនបាទបាទអញ្ចឹង 4 ថ្ងៃទៀតអ្នកទាំងអស់គ្នាបានឲ្យប្រើបាទហើយខ្ញុំបកស្រាយថាបាទ 4 ថ្ងៃទៀតបានឲ្យប្រើបាទអញ្ចឹង 4 ថ្ងៃទៀតអ្នកទាំងអស់គ្នាបានឲ្យប្រើបាទស
hai bữa sinh viên prai ở môn pe cần đặt buôn mơ năng bát này năng đập đô la năng bát này năng bay thay môn này năng tá buôn thay tiếp viên ban này prai và chương viết đôi tình năng cùng rộng smart thông mỏng và chạm sắp đà chẳng bay rồi xam sẽ bay đô la năng khi áo dương thu mất bay rồi xam bay năng cứ prai ban đo mà tên vấn tá bởi dương prai ở môn pe cần đặt pi ngày muốn bảy ngày muốn buôn ngày muốn prai thay muốn cho thay ngày bật to tiệt ta viên ban này prai và chương viết đôi khi tay mà đòn và chương ca pra pra cứ à sai từ liên pra pra đại tê mình bèn mình thả bay rồi sam sẽ bị là nó cứ cái áo dương pra sợi pin lỗ đom mà tết thì cứ bay rồi sam sẽ bị là nó cái áo tha sẽ bị lụp mà tết cái áo dương mới pra ban đom mà tết nãy nè tao nghĩ pra của mấy ban đom mà tết bây giờ pra âm nó bị cái nắp pi ngày muốn bay ngày muốn cho buồn ngày cày pram ngày cày dương ban này pra pra tiền bạn chương bị đôi khi tai mặt đòn nhé bạn đi chi chầm ngọt đây là tỏ khi này tôi tai vô lại bàn chập bàn quá tiệt tôn bị cầm rộng smart thông móng bay rồi xả bay năng bạn chương ca prapra bị à sai từ lời dương đài thì nó prapra lấy internet bay rồi xả sẽ bị là năng bạn bị thay internet ở mắt ưu tiên thay này tỏ khi này prapra từ lời youtube và youtube ba sân chế bị tổ nó còn youtube năng cứ bị chế bị tổ cầm rộng hp hd và bà rước cả full HD và chương ca cắt tất bản có bị ở lưới trả từ tam năng đài bạn từ tam năng đài ưu tiên tha dương mưa YouTube mà bị tổ bà sân chỉ bị tổ năng vi xin mê thống bà cứ xin mê tha pram rồi mê cái bài cho rước cả mà chi cái bài cho bà chương dương pra thơm một lết cứ cắt tất bản dương lưu này để xa dương mưa tới bị tổ năng cầm rớt của nộp hiệu bị cho bà lò nát cho bà lò chương chỉ hạt mới thua dương cắt lưới trả dương pra chán có bị ổn lưu mình bị cái nọt đài đài nọt ổn lý ạc đừng hạt phò tự ngọt đi nế bạn bạn chứng nè tự ổn lý thầy xoay dô thà nếu bị đại dương mưa bị tổ nở lưu Facebook bạn đồ YouTube bà xin chứa bị tổ nâng cho bà bạn chứng ca cắt tắc bạc có bị ổn lưu chán từ tam nâng đài nế bạn chứng bây hỏi sao bây đồ là nâng tự dương mưa bị tổ cùng rực quân hiệp cho bác bị cắt lưu ổn mình bị cái nọt ກະຖາບານໄດ້ນະບານຈັ່ງການປາປາປາຄືອາໄສຕະເລນະຕອອກນີ້ປາປາເດບາສັ້ນຈະນະຕອອກນີ້ປາຈານບາປາກັນຕະຈານຄືຊີລຸຍກັນຕະຈານກັດລຸຍກັນຕະຈານຈີມູນລະຫັດ 1 ຈຶ່ງຕ້ອງໃຫ້ຖືຢູ່ລະບານຈ្បាស់ລ້ວນແຕຕອງປີການປາປາບາດມື້ທີ່ຍັງຈອງຫນີໄທໃນຕ້ອງຄືມື້ຕະເລືອວິດີໂອ ຈັ່ງສະຄົມທ່ານແນ່ຕອອກຄະນີ້ຢູ່ແຕຕອງໃນວິດີໂອນີ້ບາດອັນຈັ່ງໂດຍຍົ້ມຈະເລີຍຊູນຈັ່ງຄືການປາປາປາຄືອາໄສຕະເລືອນແນ່ຕອອກຄະນີ້ຕີບາດແນ່ຕອອກຄະນີ້ປາຈານວິອອນລຸຍຈານຕາມມົນໄປກໍນັດໄດ້ນະບາດຈັ່ງມັນແມ່ນຖ້າທີ່ເອົາຍັງປາດອຍສະໄລຕີບາດນະປາດອຍສະໄລຕີໂດຍຍົ້ມປຽບທຽບຊື່ນແນ່ຕອອກຄະນີ້ຈັ່ງມັນແມ່ນທີ່ເອົາຍັງປາດອຍສະໄລບາດຊັ້ນ
តកាន់ណាល្ងងគឺគេនឹងខាតបងតែម្ដងបាទចឹងសូមអ្នកទាំងអស់គ្នាយល់ច្បាស់ណាតកតងពីគម្រោងស្មាតធំមងមូដឡាដូបាន330ដុល្លារហ្នឹងប្រើមុនពេលកំណត់អត់ដល់មុនពេលកំណត់អស់តែម្ដងបាទអូខេចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ច្បាស់ណាតកតងពីចង្អល់មួយនេះបាទហើយវីដេអូនេះរៀងវែងតិចហើយអធិស្ឋានផងបើមានកំហុសឆ្គងអីសូមអធិស្ឋានផងណាបាទ
Okay, bà ơn quân chú bố cả tù xin ná. Bà chân không tha nâng cho chút video này. Hà bà mình chẳng ngó ai thư bố cả comment xù bà ná. Khăn khóng video tạm đoàn bà. Ok, bà chân lực ra nhóm nâng bà hàng tạ tôn vì video thông mây bà thay mạng tiết ở bà đình bà hàng sẵn sàng chú khứng nhóm nâng bà hàng chú này tạo khí tạm đoàn ná. Bà ơn quân chú bố cả tù xin ná. Bà chân ở chú bố chống nơi video thông mây kỳ ra tạo tiết ná. Bà xâm năng lo tạo khí. Bà bye bye.